បាទសួស្តីបងប្អូនទាំងអស់គ្នានេះជាវីដេអូចាស់ទេប៉ុន្តែខ្ញុំចង់បកស្រាយទាក់ទងជាមួយនឹងដំណាំដំឡូងមីបន្តិចនៅថ្ងៃទី16ខែ11ឆ្នាំ2025នេះឃើញថាតម្លៃដំឡូងមីស្រស់ឡើងនៅតាមតំបន់ខ្លះមានតម្លៃរហូតទៅដល់300រៀលតំបន់ខ្លះ280បាទនេះគឺជាតម្លៃមួយដែលល្អសម្រាប់បងប្អូនកសិករហើយសម្រាប់ដំឡូងស្ងួតវិញយើងមិនតាន់ហ៊ាននិយាយទេដោយសារមិនតាន់មានអ្នកធ្វើនៅក្នុងរដូវកាលនេះឬក្នុងខែនេះបាទអញ្ចឹងសម្រាប់ដំឡូងមីស្ងួតយើងធ្វើចន្លោះចាប់ពីខែ12រហូតទៅដល់ខែ5បាទនោះតម្លៃវាស្ថិតស្ថេរជាងហើយសម្រាប់ខ្ញុំទូទៅគឺខ្ញុំប្រើឬធ្វើនៅក្នុងខែ1បាទខែ1ទៅខែ2ចាប់ផ្ដើមចុះធ្វើហើយសម្រាប់ដំឡូងស្ងួតនេះបាទអញ្ចឹងបងប្អូនមានចម្ងល់អាចសាកសួរខ្ញុំបានព័ត៌មានផ្សេងៗបាទសូមអរគុណ